จะไปสู้สู้ได้เนี่ยอ๋อคะแนน welcome back ยงสีนี้ yes nơiไปได้นะคนในกระโปรงแต่เมื่อวิดีโอนี้คือchỉ ngay trong khốiในปีปอนอภัยใหญ่หายในtrong nămปีปอนดำบุญคือโยมอันทัววิดีโอบายบายปีปอนดำบุญโดยคะแนนหายโยมอันใหญ่แท้trongสิ่งนี้สังคมทางในtrong nămปีปอนอภัยสิ่งนี้มาเมื่อวิดีโอนี้สิ่งนี้มาลองทางคลื่นไอ้หล่อจริงวิดีโอหนึ่งจังyes จังở lạiคือยังมาแหวกยังท่าตาสิ่งนี้ได้ในtrong nămปีปอนดำบุญเนาะจมูกในสิ่งนี้ได้ในnămปีปอนอภัยเนี่ยข้อเคลมมาnămนั้นตาโยมปัจเจียมันดึงมวยđể đa tới một đa thôi khỏi chốt chơi chỉ muốnดึงมวยกับmìnhจังmà videoนี้คือโยมนั่งสังเกตเอาไว้đểโยมthôiแต่ในปีปอนอภัยโดยchỉการเงี้ยสมรรถภาพđểโยมตัวบ้านแต่เนี่ยน้องเราออฟเซ็งเซ็งไว้đểโยมแจกปีปอนอภัยนั่งจังở lạiยังมามือแต่เนี่ยok chân ta bốn như vừa các chị dạy càng nghe từ lơ social media phụ ấy social media cứ chỉ cái lạnh này xin nia và hai chị vượt xin nên lơ nâng tay mà đòn chân bận nhom ai dạy tha people nằm bốn nhom đôi đàm chơi môi đại phẳng lụt lang từng chân á năng trong nhom phẳng chưa yếm búp bít tha thưa mấy cái squat nhom chớn họ cần thay ấy thay mòn chân á nè tập pe ở chạy đón ấy people mà phơi cứ khó khăn đặt bị people nằm bốn mỏng people nằm bốn nhom cầm nọt ca chốc chạy bao nhóm từ lơ tua lệ đôi chỉ subscriber follower ấy xinh chẳng á na ta chừng nôn like nhom chừng nôn view nhom ăn chờn mình tập pe people phơi cứ nhom ai vậy tha cứ nhom lên khoa tay mà đón mình là sao nhom là bầy hai đôi môi cầm mấy cái nhom mẹ làm tha mẹp chật nhom á nhom ở trong ban follower lơ nâng hỏng nhom ở trong ban subscriber lơ nâng ban lơ nâng nhom sờ bài cho đây ta nhom ăn bạc không giờ nâng đã chỉ cùng niệm không luôn á nhom ăn ao tua lệch nơi lơ social media mà fake rắm nhom mày là sao ở vậy thì nhom thua tặng nó cứ viên trên bị cái đây sờ lánh nha ơi nhom trang thua vậy thì nhom sờ lánh nâng ngày ở bên people nó thấy nhom chập đam tha video nhom sẽ tập thơ ca tặng nó sẽ tập vlog thơ ca tặng nó vlog a day in my life productive day nhom hột hống ca gì tới phi trốn cứ xuất tại nhom tranh thua ca tiền mong của nhom coi scroll mơ tha ta mà năm đi nhom ăn thử cái là yes in conclusion cứสิ่งนี้ทัวร์การจะราวเหมือนเต้นมอง I can say ยมเชื่อมันหนึ่งมวยได้ปีปอนมาคอยนี่คือบอกทัวร์การสาหัสตัวใบจะเป็นโควิดกระดาษยังไงจังมันยมชาวดำท่าเอาแต่มันหนึ่งขบគ្នាมาจูบยมดึงมวยกับแฟนไอ้ได้คันจูบគ្នាจูบมวยยมเปียตีมวยได้กอดซูยมคืออะไรหรือบัวคลั่งอ่ะ yeah trong nơi bây giờ nhom tụi ban ăn sườn núi tha taสิ่งนี้ระบบหลอดของไงการงี้จังมันnhomตั้งท่ากับปิดกระสายภายในคือเชิญเนี่ยต่างเอาครีมมือมาnhomนึงคือnhomเชื่อมันหนึ่งมวยได้ทัวร์การจานเหมือนเต้นyeah vàสุดท้ายnhomทัวร์การติดอดnhomทัวร์การเชิญมันแต่สุดท้ายวิฮอตคลั่งอดของnhomสบายจัดเดือดซาแล้วnhomนั่งมีนกับหลังทัวร์วีจังนั่นจังnhomสบายจัดเหมือนเต้นได้nhomไอจะไหนเปย์ปีปอนพายnhomนี้ทัวร์การบ้านเชิญยังห่อลอยบ้านเชิญเธอไอเดมีนไปยาวเชียงทัวร์ไอเดอดไปยาวยังไง yeah so แค่จังอันนี้คือchỉ contentวิดีโอบาYouTube บางnhómยังanh khơi khaiยังthư ca chọnยังmuốn tụi bên make upยังmiên tích chừng môn tích cả đảo ta nhóm suy diêm nằng bring back về màu chọn chừng môn những á năng ngàyจังอันนี้คือchỉการเงินnơi lơ YouTube ได้nhóm thu video này ở khi mưa hoàng ngàyจังข่าวปีชนะบางnhóm ở vậy để nhóm thua thâm mây mỏng để nhóm nó khơi thay nhóm bọn ai thua ban đấy cứ nhóm trôi xe khan này tặng ngọc này này ngọc này đang ngay tháp thì chọn cứ gì nè thua video tầm nẹo này anh tế thua tầm mùi cù xa gì nè tế ở đây thon video mùi kẹp xe ngheจังnhóm còn sầm lại chật thay nhóm trang thơ ấy để thâm mây nhóm trang chụp mà được chọn chương môn nhóm trang thơ content để nhóm ở đây thuaจังnhóm còn sầm lại chật thay nhóm trôi xe khan play xe khát family được mùi có nhom ai vậy thay này ông đăng ấy thay nhom cứ chỉ new player nơi season 2 chắc nhom ban thua videoสบายๆจะราวเหมือนเต้นจมูกหนึ่ง player บ่เยอะเมียนบองเห็นซาบองเสียมีแน่บนเล่งอย่าดังยมมวยติดplay season 2เมียนแผ่นเนี่ยคือยังban thua video สบายๆเหมือนเต้นยังมี introduce ที่นี่จังเตอร์ยมบาน cosplay จังเตอร์ยมบานทอดวิดีโอจมูกหนึ่งเป็นนี้ยังก็โดยเฉียข้าง gamer ยิ่งเตอร์คือยมอันใหญ่ท่าบาสันเฉียอัดเมียนปุกวาเต้คือยมอันนักสมันท่ายมอันมาทัวร์คอนเทนต์สบายtập nâng ngày chẳng nhom bây giờ con sai khăn mình té đại ban đó là cả nhóm hai nhóm họ con ở trong càng như tập đại ban ao xin như chụp mình ban càng như nâng bắt vì sao chờ mình tên đời sao thì nhom tụi ban cái đây sai thông mình tên vì sai khăn yes chẳng mà chờ gì cái đây sai thông nhom đó cái đây sai thông ai nè này cứ sai khăn big love yes chẳng nó bây đại nào cái tên sim thăm mấy hay bị cho lôi mua đô la nâng độ ban buôn đôi $30สำคัญnâng miên ca free cho mùi nâng internet mà chi cái nông dạ mà sắp đá 200 MB chỉ riêng rồi thay món kháng bị nướng nè tao nên từ tụ ban ở tập rạng $250 สำหรับเต้
ផ្ញើសារក្នុងប្រព័ន្ធក៏ដូចជាលេងអ៊ីនធឺណិតអញ្ចឹងគឺចំណេញខ្លាំងមែនតើហ្មងអ្វីដែលមានលើសនឹងទៀតគឺអ្នកទាំងអស់គ្នាអាចទទួលបានសារ private ពីថេណានិងសារណាហើយអាចមានឱកាសទៅជួបពួកគាត់នៅក្រៅ in private ទៀតអញ្ចឹងគឺលយមែនតើហ្មងនេះគឺជា big love ដែលខ្ញុំអាច share ឲ្យអ្នកទាំងអស់គ្នាបានក្តីស្រឡាញ់ធំចឹងព័ត៌មានផ្សេងៗអ្នកនរគ្នាអាចមើលនៅខាងលើនេះបានអញ្ចឹង yes បន្ទាប់ពីខ្សែខាតមកខ្ញុំក៏បានធ្វើការជាមួយនឹងក្រុមហ៊ុនច្រើនមែនតើហ្មងអ្នកនរគ្នាអាចឃើញគឺស៊ីនីធ្វើការបានច្រើនមែនតើហើយខ្ញុំក៏បាន introduce product អីល្អៗឲ្យអ្នកនរគ្នាច្រើនដែរជាពិសេសខ្ញុំអាចនិយាយថាក្រុមហ៊ុនធំមួយទៀតគឺ Pink Hood Group yes អញ្ចឹងខ្ញុំមានកិត្តិយសមែនតើដែលខ្ញុំអាចក្លាយទៅជា presenter របស់ Pink Hood Group អញ្ចឹងវាគឺជាឱកាសមួយដែលកម្រហើយខ្ញុំពិតជាសប្បាយចិត្តដែលខ្ញុំបានធ្វើនឹងហើយអញ្ចឹងនេះគឺជាការងារក្នុងរយៈពេល1ឆ្នាំហ្នឹងខ្ញុំគិតថាខ្ញុំពេញចិត្តអត់នឹងការងារហ្នឹង yes ខ្ញុំពេញចិត្តខ្លាំងមែនតើមកខ្ញុំហត់មែនអ្នកនរគ្នាឃើញរងថ្ងៃខ្ញុំហត់មែនប៉ុន្តែខ្ញុំសប្បាយចិត្តនៅពេលដែលខ្ញុំទទួលបានសមិទ្ធផលច្រើនអូបើនិយាយពីសមិទ្ធផលខ្ញុំទទួលបានអីគេខ្លះមិនមែនខ្ញុំអួតទេណាប៉ុន្តែនេះយើងនិយាយលើកទឹកចិត្តខ្លួនឯងបើថាទ្របខ្ញុំនៅសល់2ទ្របខ្ញុំ2ហើយបានឡានមួយដូចអ្នកនរគ្នាបានឃើញខ្ញុំទៅផលអញ្ចឹង yes អញ្ចឹងវាមានន័យមែនតើសម្រាប់ខ្ញុំទោះបីជាខ្ញុំប្រឹងធ្វើការប្រឹងអីមិនក៏ដោយនៅពេលដែលយើងឃើញថាយើងធ្វើវាបានយើងមានលទ្ធផលនឹងមកបានទោះបីជាយើងធ្វើការហត់ដាច់យកមិនក៏ដោយយើងមានអារម្មណ៍ថាយើងមានទឹកចិត្តនៅធ្វើទៀតណាអញ្ចឹង flow វីដេអូនេះក៏ខ្ញុំធ្វើដូចវីដេអូមុនដែរគឺខ្ញុំនឹងនិយាយអំពីការងារហើយខ្ញុំនិយាយអំពីទំនាក់ទំនងរបស់ខ្ញុំជាមួយនឹងមិត្តភ័ក្តិគ្រួសារក៏ដូចជាអ្នកធ្វើការផ្សេងៗអញ្ចឹងខ្ញុំអាចនិយាយថាមួយមិត្តភ័ក្តិគឺខ្ញុំបានទៅដើរលេងមួយពួកគាត់អ្នកនរគ្នាបានឃើញហើយនៅក្នុងសៀមរាប vlog ក្រៅពីហ្នឹងនៅពេលដែលយើងមានគូកណាជប់លៀងអីផ្សេងៗក៏យើងបាននៅមួយគ្នាដែរអញ្ចឹងយើងបានរក្សាទំនាក់ទំនងបានល្អមែនតើជាមួយមិត្តភ័ក្តិសម្រាប់គ្រួសារខ្ញុំដោយសារ COVID អ្នកនរគ្នាដឹងយើងអត់សូវបានដើរលេងច្រើនទេប៉ុន្តែខ្ញុំបានដើរលេងដូចជាពីកន្លែងដែរយើងបានទៅមណ្ឌលគិរីក៏ដូចជាទៅលេងបូកូអញ្ចឹងអ្នកនរគ្នាដឹងហើយគ្រួសារសេនាមបាក់យាយក៏ដឹងគឺយើងត្រូវគ្នាមែនតើយល់ចិត្តគ្នាមែនតើហើយខ្ញុំសំណាងមែនតើដែលខ្ញុំមានប៉ាម៉ាក់ប្អូនខ្ញុំដែលគាត់តែងតែបារម្ភពីខ្ញុំហ្មងណាទោះបីជាគាត់ឃើញថាអូខ្ញុំធ្វើការខ្ញុំមករលួយខ្ញុំអីមែនប៉ុន្តែពួកគាត់នៅតែព្យាយាមធ្វើមិនឲ្យខ្ញុំសប្បាយចិត្តអត់ចង់ឲ្យមានអាគេធ្វើបាបខ្ញុំអញ្ចឹងខ្ញុំសប្បាយចិត្តមែនតើដែលខ្ញុំមានគ្រួសារមួយដែលតែងតែ support ខ្ញុំហើយខ្ញុំក៏ហ៊ានលះបង់ពេលវេលាហ៊ានលះបង់ក្តីសុខរបស់ខ្ញុំដើម្បីក្តីសុខពួកគាត់ដែរហើយបើសិនជាយើងនិយាយពីទំនាក់ទំនងអ្នកធ្វើការងារមួយគ្នាខ្ញុំអាចនិយាយថាក្រុមការងារដែលខ្ញុំសប្បាយចិត្តដែលខ្ញុំស្គាល់ពួកគាត់នៅក្នុង2020នេះគឺក្រុម Visa អ្នកទាំងអស់គ្នាដឹងហើយថាស៊ីនីស្និទ្ធមួយពួកគាត់មែនតើហើយស៊ីនីបានធ្វើវីដេអូសប្បាយមួយពួកគាត់ច្រើនមែនតើហ្មង Visa គឺដូចក្រុមមួយដែល full of talented people គឺតែមនុស្សដែលមានទេពកោសល្យហើយគឺតែអ្នកមុខមុតអាសានៅក្នុងការអ្នកដែលស្រឡាញ់វិស័យធ្វើវីដេអូហ្នឹងអញ្ចឹងអ្នកនរគ្នាអាចឃើញថាខ្ញុំបានចូលវីដេអូសប្បាយមួយគាត់ច្រើនមែនតើមានដូចជាការយើងភ្លក់ម្ហូប Magnolia yes ការនឹងធ្វើបាក់បង្សាលសាហាវហ្មងហ្នឹងហើយយើងមានវីដេអូ Among Us យើងលេងទាំងវគ្គ1វគ្គ2សញ្ញា imposter ទាំងពីរដែលអ្នកនរគ្នាបានឃើញហើយ content ហ្នឹងគឺផ្ទុះមែនតើហ្មងដែលមានអ្នកទាំងអស់គ្នាចូលចិត្តច្រើនមែនតើហើយខ្ញុំសរសើរខាង Visa មែនតើសរសើរហើយសរសើរទៀតគឺថាគាត់អាចធ្វើបានខ្ល้ายទៅជាការពិតហើយអ្នកទាំងអស់គ្នាចូលចិត្តមែនតើអញ្ចឹង yes បន្ទាប់មកគឺយើងមាន content chicken pop អីចឹង challenge សប្បាយអញ្ចឹងខ្ញុំសប្បាយចិត្តមែនតើខ្ញុំបានស្គាល់ពួកគាត់ everyone នៅ Visa សុទ្ធតែជាមនុស្សល្អទាំងអស់ហើយខ្ញុំសប្បាយចិត្តនៅពេលដែលរកឃើញពួកគាត់ដោយរកឃើញមិត្តភ័ក្តិមួយក្រុមទៀតអញ្ចឹងណាដែលយើងអាចយកអាសាគ្នានិយាយពីការងារបានអញ្ចឹង yes Visa is one of the gift that I get from 2020ឥឡូវគឺយើងបានមកមើលសកម្មភាពហើយអស់ហើយថាតើយើងបានធ្វើអីគេខ្លះ2020អញ្ចឹងឥឡូវយើងត្រឡប់មកថាតើក្នុងរយៈពេល1ឆ្នាំហ្នឹង2020បានបរិញ្ញាអីគេសេនីអញ្ចឹង2020ដូចតេស្តការអត់ធ្មត់ខ្ញុំមែនតើហ្មងបើសិនជាអ្នកនរគ្នាមើលនៅក្នុង story ខ្ញុំគឺខ្ញុំបានផុសហើយថា2020ព្រានខ្ញុំហ្នឹងគឺពាក្យមួយគឺការទទួលស្គាល់ការពិត acceptance yes ការទទួលស្គាល់ការពិតនឹងមានអីគេខ្លះការទទួលស្គាល់ការពិតថាខ្ញុំនឹងអត់ perfect ទេគឺខ្ញុំអាចហៀបឺខ្ញុំភ្នែកខ្ញុំអាចអត់ស្មើគ្នាខ្ញុំអាចចេញក្បាលពោះលៀនក្បាលពោះហៀខ្លាញ់ហៀអីចឹងណាដោយសារខ្ញុំជាមនុស្សចឹងយើងត្រូវទទួលស្គាល់ការពិតថាខ្ញុំអត់ perfect ទេចឹងយើងអត់សូវដាក់សម្ពាធដល់ខ្លួនឯងពីរគឺយើងត្រូវទទួលស្គាល់ការពិតថា
hướngទាំងអស់នៅលើពិភពលោកយើងហ្នឹងគឺអត់អាចសម្របតាមចិត្តយើង 100%ទេទោះបីជាយើងប្រឹង plan យើង plan វាមែនតើហ្មងធ្វើមិនឲ្យវា perfect ហ្មងប៉ុន្តែវានៅតែអាចចេញមកអត់ត្រូវចិត្តយើងអញ្ចឹងអ្នកនរគ្នាត្រូវចំណាំថាយើងអត់អាចផ្គាប់ចិត្តគេ 100% បានដោយសារយើងក៏ចង់ផ្គាប់ចិត្តគេ 100% ដែរហើយគេក៏ដូចគ្នាគេអត់អាចផ្គាប់ចិត្តយើងបាន 100% ទេអញ្ចឹងនៅពេលដែលរឿងអីមួយបើសិនជាវាត្រូវកើតឡើងហើយវាជាការពិតហើយយើងអត់អាចដូរវាបានហើយអ្វីដែលយើងអាចធ្វើគឺតម្លាក់ចោលអាក្បាលរឿងហ្នឹងចុះហើយសម្រាប់ខ្លួនតាមខ្លះអានឹងដើម្បីអ្នកគេក្តីសុខខ្លួនឯងខ្ញុំមិនដឹងថាអ្នកនរគ្នាយល់អីដែលខ្ញុំនិយាយអត់ទេណាប៉ុន្តែខ្ញុំគិតថាសម្រាប់អ្នកគេដែលគាត់មានបញ្ហាផ្សេងអីហ្នឹងដែលគាត់ធ្លាប់ឆ្លងកាត់គាត់ប្រហែលជាយល់ថាខ្ញុំកំពុងចាក់តែចង់និយាយអីដោយសារតែមិញហ្នឹងគឺអាច apply ទាំងអស់ទៅលើការងារគ្រួសារមិត្តភ័ក្តិស្នេហាអីផ្សេងហ្នឹងហើយមួយទៀតខ្ញុំចង់ប្រាប់អ្នកនរគ្នាថាខ្ញុំហៅឃើញក្តីសុខក្នុងចិត្តរបស់ខ្ញុំបានហើយ yes មិនមែនខ្ញុំរកបានសង្សារអី something like that អីទេមិនស្នេហាខ្ញុំដឹងថាអ្នកនរគ្នាកំពុងគិតអីក្តីសុខក្នុងចិត្តហ្នឹងគឺកើតចេញមកពីពាក្យថា kill them with kindness ក៏ប៉ុន្តែខ្ញុំធ្វើវារាល់ឆ្នាំរាល់ថ្ងៃរាល់ខែប៉ុន្តែនេះខ្ញុំនៅតែរំលឹកមកឲ្យអ្នកទាំងអស់គ្នាដឹងទៀតដោយសារតែវាជា key message មួយដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមាននៅក្នុងចិត្ត kill them with kindness បានតែមិនខ្ញុំអាចនិយាយថាទោះបីជាខ្ញុំដឹងថាម្នាក់ហ្នឹងអត់ចូលចិត្តខ្ញុំទេម្នាក់ហ្នឹងធ្លាប់និយាយដើមខ្ញុំមិនក៏ដោយក៏ខ្ញុំអត់ដែរមានអារម្មណ៍ថាខ្ញុំចង់ទៅឲ្យគេអលត់រលាយដែរយើងអត់ដែរមានអារម្មណ៍ថាយើងត្រូវធ្វើបាបគេវិញនិយាយទៅបើតាមចិត្តខ្ញុំគឺអញ្ចឹងហ្មងខ្ញុំមិនដឹងថៃតាំងពីដើមហ្មងដោយសារតែខ្ញុំគិតថានៅពេលដែលគេគិតអាក្រក់ពីខ្ញុំគឺខ្ញុំមិនមែនជាមនុស្សចឹងទេទី1គឺយើងត្រូវគិតថាគេប្រហែលជាអាចយកច្រឡំជាមួយយើងទី2គឺយើងមិនមែនជាមនុស្សដែលដូចតែគេនិយាយទេឧទាហរណ៍ថាគេថាម្នាក់នឹងរឹកចូលចិត្តឲ្យគេលាយចង់អីចឹងណាចឹងសម្រាប់ខ្ញុំយើងត្រូវទៅស្គាល់ខ្លួនឯងឲ្យច្បាស់ហ្មងថាចរិតយើងគឺមិនចឹងខ្ញុំដឹងហើយថាខ្ញុំមិនមែនជាមនុស្សចឹងទេខ្ញុំអត់ដែរទៅមួបកាច់ណាគេអត់អីទេអញ្ចឹងនៅពេលទោះបីជាខ្ញុំដឹងថាម្នាក់នឹងអត់ចូលចិត្តខ្ញុំម្នាក់នឹងធ្លាប់និយាយដើមខ្ញុំក៏ខ្ញុំអត់ធ្វើខ្លួនឲ្យដូចនឹងពាក្យគេនិយាយដែរអញ្ចឹងឧទាហរណ៍ថាបើសិនគេស្អប់យើងខ្ញុំទៅប្រាប់ខ្ញុំទៅធ្វើបាបគេវិញខ្ញុំទៅនិយាយដើមគេវិញអញ្ចឹងយើងចូលអាដូចគេនិយាយហ្នឹងហ្មងអាពាក្យគេនិយាយហ្នឹងហ្មងអញ្ចឹងអត់ទេនៅពេលដែលគេធ្វើអាក្រក់ដាក់ខ្ញុំខ្ញុំកាន់តែធ្វើល្អដាក់គេទៀតខ្ញុំកាន់តែធ្វើឲ្យម្នាក់នឹងចូលចិត្តខ្ញុំទៀតអញ្ចឹងបើសិនជាម្នាក់នឹងចេះគិតម្នាក់នឹងអាចមកចូលចិត្តយើងវិញបើសិនជាម្នាក់នឹងអត់ចេះគិតទេគេនៅតែកុហកខ្លួនឯងរហូតថាយើងជាមនុស្សអាក្រក់យើងជាមនុស្សអាក្រក់ទាំងយើងធ្វើល្អដាក់គេអញ្ចឹងចង់សួរថាណាគេមានក្តីសុខមិនមែនគេទេគឺយើងមានក្តីសុខដោយសារយើងបានធ្វើអំពើល្អយើងអត់មានធ្វើព្យាបាទណាគេទាំងអស់នេះគឺជាវិធីដែលខ្ញុំរកក្តីសុខចូលមកចិត្តខ្លួនឯងហើយអំពើល្អដែលខ្ញុំព្យាយាមប្រាប់អ្នកនរគ្នាឲ្យធ្វើហ្នឹងគឺមិនមែនធ្វើដើម្បីគេទេគឺធ្វើដើម្បីក្តីសុខក្នុងចិត្តរបស់ខ្លួនឯងដោយសារទីបំផុតនៅចុងក្រោយនៃជីវិតរបស់យើងហ្មងណាភាពជោគជ័យគឺមិនមែនស្ថិតនៅលើលុយមិនមែនស្ថិតនៅលើឡានមិនមែនស្ថិតទៅលើការងារទ្រព្យសម្បត្តិរបស់យើងទេគឺស្ថិតទៅលើក្តីសុខរបស់យើងអញ្ចឹងបើសិនជាណាគេជោគជ័យជាណាគេគឺស្ថិតទៅលើតើយើងមានសមត្ថភាពអត់ក្នុងការធ្វើឲ្យខ្លួនឯងសប្បាយចិត្តជាងគេអញ្ចឹងបើសិនជាអ្នកនរគ្នាសប្បាយចិត្តជាងគេអ្នកទាំងអស់គ្នាជោគជ័យជាងគេហើយ yes ខ្ញុំដឹងថាមានន័យអញ្ចឹងបាទខ្ញុំព្យាយាមចែកម្លែកប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងណាបងប្អូនខ្លះប្រហែលជាគាត់អត់ទាន់យល់ទេប៉ុន្តែអត់អីទេតិចទៀតគាត់នឹងយល់ដូចខ្ញុំទៅនឹងយល់អញ្ចឹងធ្វើខ្លួនឯងសប្បាយចិត្តអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេនេះគឺជាកាដូចុងឆ្នាំ2020ដែលខ្ញុំចេះទាំងអស់ហ្នឹងខ្ញុំព្យាយាមសរុបមកវីដេអូឲ្យអ្នកទាំងអស់គ្នាមើលចុងក្រោយខ្ញុំក៏អត់ភ្លេចអរគុណអ្នកទាំងអស់គ្នាដែរដែលតែងតែ support ស៊ីនីមិនថាស៊ីនីធ្វើ content អីក៏ដោយងើបតែពីគេចេញតែធ្វើការដដែលក៏អ្នកទាំងអស់គ្នានៅតែមើលនៅតែគាំទ្រthis girl ដែរអញ្ចឹងអរគុណអ្នកនរគ្នាមែនទែនសម្រាប់ការមើលខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានអ្វីដែលអ្នកនរគ្នាចង់បានសំខាន់គឺសប្បាយចិត្តនៅ2021អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ Happy New Year 2021